ข้อนเนี่ยเมนน่ะเมนโบชีประสบใจยกมันใช่ป่ะเพลิงแบบอัดตอนดับเพลิงอ่ะព្រះមេនសម្រាប់ផ្កាយប្រភ្លើងសម្ដេចធម្មលិខិតលោះឡាយថ្ងៃទី3ហើយជាងកំពុងតែរៀបhai nữa chết hai nữa này
ចាំមិនគេឲ្យមកក្រៅព្រំក្រៅស្អាតចឹងណែខ្ញុំនិយាយខាងព្រំស្អាតទៅបងចាំស្អាតចាំមុនមកនេះដល់ទៅជើងដល់ដល់ជន់វិសមួយភ្លុចអីឆ្ងាញ់ជើងហ្មងណាបាទជន់ខ្សែភ្លើងចាំតណោត្រីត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 หันมาเลยอ่ะหันมาจับลงตาเคยทักตาI'm going to go to the wrong way. I'm going to go to the wrong way.